បាទជំរាបសួរពុកម៉ែបងប្អូន25ខេត្តក្រុងបាទថ្ងៃនេះខ្ញុំបាទមានបាទវីដេអូថ្មីមួយទៀតហើយនេះគឺឈុតប្រមែធរណីបាទដែលធ្វើផ្លាទីនទឹក7អញ្ចឹងពុកម៉ែបងប្អូនដែលគាត់មានរបស់ចង់យកមកឆ្លាក់ចង់យកមកស្រោបពុកម៉ែបងប្អូនអាចជួយមកដល់ទីតាំងខ្ញុំបាទថ្មីបានគឺនៅខាងកើតសាលាសវណ្ណភូមិសង្កាត់លូទឹកសង្កាត់បឹងតបែកពុកម៉ែបងប្អូនបាទលូទឹកស្អុយបឹងតបែកផ្លូវ420ផ្ទះលេខ 3A3B ហើយម៉ូតនេះថ្មីមែនតើពុកម៉ែបងប្អូនបាទមានតាំងឡតមានតាំងការចំប៉ាដាក់បាន3បាទរីឯទឹកដៃស្នាដៃគឺយើងសិតតែជាងខ្មែរសរសាពុកម៉ែបងប្អូនណាហើយក្បាច់យើងអត់ភ្លេចទេគឺយន់បាទយន់ខ្មែរយើងអញ្ចឹងបងបងដែលគាត់ចង់រត់ជាងដែលមានទំនុកចិត្តស្រោបបាទទឹកផ្លាទីនពេញពេញបាទទំងន់ពេញពេញបាទគឺពុកម៉ែបងប្អូនអាចជួយមកដល់ទីតាំងថ្មីគឺនៅខាងកើតសាលាសវណ្ណភូមិផ្លូវ420ផ្ទះលេខ 3A3B សង្កាត់បឹងត្របែកយើងលូបឹងត្របែកយើងពុកម៉ែបងប្អូនណាបាទហើយអរគុណសម្រាប់ការជួយ like share របស់ពុកម៉ែបងប្អូនហើយទឹកផ្លាទីនគឺយើងទឹក7គឺពុកម៉ែបងប្អូនឃើញហីយើងដាក់ទឹក7បាទពុកម៉ែបងប្អូនណាបាទគឺយើងដាក់ទឹកពេញពេញហ្មងសម្រាប់ពុកម៉ែបងប្អូនដែលគាត់មានរបស់ចង់យកមកឆ្លាក់ចង់យកមកស្រោបអីគឺកន្លែងថ្មីបងប្អូនទទួលជានិច្ចពុកម៉ែបងប្អូនហើយពុកម៉ែបងប្អូនក៏អេត Telegram លេខបងប្អូនផ្ទាល់បាន0998677778រីឯប្រព័ន្ធ Smart 081867778បានខ្ញុំបាទក៏ជាងចម្លាក់ប្រម៉ៃនេះក៏សូមអរគុណសូមជម្រាបលាបាទ